បាទសូមជម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពបាទពិភពលោកសប្តាហ៍នេះវិលជួបគ្នាសាជាថ្មីទៀតហើយខ្ញុំបាទប៉ែនបូណាលោកសង់ហ្វ្រង់សួតតាន់ដែលជាវាគ្មិនជំនាញរបស់យើងបាទសប្តាហ៍នេះយើងនឹងនាំយកប្រធានបទមួយដ៏សំខាន់ក្តៅគគុកហើយដែលទទួលការចាប់អារម្មណ៍នៅក្នុងពិភពលោកចាប់អារម្មណ៍ផងនិងជាការព្រួយបារម្ភផងនោះគឺទំនាស់រវាងឥណ្ឌានិងប៉ាគីស្ថានបាទដែលមានការបាញ់កំភ្លើងតបគ្នាបាញ់ទម្លាក់យន្តហោះហើយបច្ចុប្បន្ននេះកំពុងតែបង្ករឿងទម្លាក់ទំនងការទូតដ៏ក្តៅគគុកហើយជាពិសេសប្រទេសទាំងពីរនេះសុទ្ធតែមានអាវុធនុយក្លេអ៊ែរនៅក្នុងដៃបាទដូច្នេះសប្តាហ៍នេះយើងនឹងស្វែងយល់អំពីទំនាក់ទំនងទំនាស់រវាងប្រទេសបងប្អូនគូសត្រូវទាំងពីរបាទគឺឥណ្ឌានិងប៉ាគីស្ថានហើយលោកសង្ហ្វង់សតាន់នឹងធ្វើបទវិភាគស៊ីជម្រៅតាក់ទងនឹងទំនាក់ទំនងនៃប្រទេសទាំងពីរបាទជាបឋមនេះខ្ញុំបាទសូមសង្ខេបជូនព្រឹត្តិការណ៍ថ្មីថ្មីដែលកើតឡើងរវាងឥណ្ឌានិងប៉ាគីស្ថានបាទសូមជួយបាទស្ថានភាពនៅតំបន់កាស្មៀររឹតតែកើនកម្ដៅខ្លាំងគួរឲ្យព្រួយបារម្ភដោយសារតែការប្រឈមមុខដាក់គ្នាដោយអាវុធរវាងឥណ្ឌានិងប៉ាគីស្ថាននៅតែបន្តកើតមានបាទវិបត្តិនៅកាស្មៀរបានធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងផងដែរអំពីសុវត្ថិភាពរបស់អ្នកស្រុកដែលរស់នៅក្បែរតំបន់មានចំនួនបន្ទាប់ពីអំពើហិង្សាបានធ្វើឲ្យមានមនុស្សស្លាប់ហើយនឹងរងរបួសអស់ជាច្រើនអ្នកដោយសារពីការបាញ់ទម្លាក់យន្តហោះចម្បាំងនិងការប្លោងគ្រាប់ដាក់គ្នាទៅវិញទៅមកបាទនេះគឺជាការប៉ះទង្គិចដ៏ខ្លាំងក្លាបំផុតមួយបាទរយៈពេលចុងក្រោយនេះរវាងឥណ្ឌាហើយនិងប៉ាគីស្ថានដែលផ្ដើមឡើងចេញពីការវាយប្រហារដោយបំផ្ទុះគ្រាប់បែកបែបអត្តឃាតពីសំណាក់ក្រុមសកម្មប្រយុទ្ធដែលបានសម្លាប់ទាហានឥណ្ឌាចំនួនជាង40នាក់កាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2019កន្លងទៅនេះបាទហើយក្រុមសកម្មប្រយុទ្ធទាំងនោះត្រូវបានឥណ្ឌាចោទថាមានរដ្ឋាភិបាលទីក្រុងអ៊ីស្លាមាបាដនៅទីក្រោយខ្នងបាទហើយឆ្លើយតបទៅនឹងការវាយប្រហារនេះឥណ្ឌាក៏បានបើកការវាយប្រហារតបតវិញតាមផ្លូវអាកាសកាលពីថ្ងៃទី26ខែកុម្ភៈឆ្នាំ2019នេះទៅលើជំរំយោធាមួយកន្លែងដែលបោះទីតាំងនៅលើទឹកដីប៉ាគីស្ថានរដ្ឋាភិបាលឥណ្ឌាអះអាងថាការវាយប្រហារដែលខ្លួនធ្វើឡើងទៅលើជំរំទីតាំងយោធានៅក្នុងទឹកដីប៉ាគីស្ថានហ្នឹងគឺជាការប្រឆាំងទៅនឹងក្រុមភេរវជនជាការសងសឹកវិញនៅថ្ងៃ27ខែកុម្ភៈយោធាប៉ាគីស្ថានសັບតែបានបាញ់ទម្លាក់យន្តហោះចម្បាំងរបស់ឥណ្ឌាដល់ទៅ2គ្រឿងហើយនឹងបានចាប់ខ្លួនអ្នកបើកបរយន្តហោះចម្បាំងរបស់ឥណ្ឌាម្នាក់ទៀតផងហើយក្រុមយោធាឥណ្ឌាឯនោះវិញក៏បានប្រកាសអះអាងថាខ្លួនក៏បានបាញ់ទម្លាក់យន្តហោះចម្បាំងរបស់ប៉ាគីស្ថានមួយគ្រឿងវិញផងដែរបាទបញ្ហានេះបានធ្វើឲ្យជំនួសកាន់តែតានតឹងឡើងកម្ដៅរហូតប៉ាគីស្ថាននិងឥណ្ឌានឹងបានប្រកាសបិទដែនអាកាសដែលជាហេតុធ្វើឲ្យបង្កឲ្យមានការកកស្ទះដល់ជើងហោះហើររបស់ក្រុមហ៊ុនអាកាសចរជាច្រើនដែលធ្វើឲ្យអ្នកដំណើរជាច្រើននៅជុំវិញពិភពលោកជួបនឹងបញ្ហាបាទហើយនៅថ្ងៃទី2ខែមិថុនាឆ្នាំ2019នេះដែរភាពតានតឹងរវាងប្រទេសឥណ្ឌានិងប៉ាគីស្ថានបានផ្ទុះឡើងកាន់តែខ្លាំងម្ដងទៀតដោយសារកងទ័ពរបស់ប្រទេសទាំងពីរនេះបានបាញ់ផ្លោងគ្រាប់កំភ្លើងធំដាក់គ្នាទៅវិញទៅមកដោយសារតែចំនួនជំនវិញការដោះលែងអ្នកបើកបរយន្តហោះឥណ្ឌាពីប្រទេសប៉ាគីស្ថានហើយក្រោយពីប៉ាគីស្ថានព្រមដោះលែងអ្នកបើកបរយន្តហោះរូបនោះទៅឥណ្ឌាវិញគេរំពឹងថាទំនាក់ទំនងនៃប្រទេសទាំងពីរនឹងវិលទៅរកភាពស្ងប់ស្ងាត់បានខ្លះក៏ប៉ុន្តែផ្ទុយពីការរំពឹងទុកទាំងស្រុង
ភាពតានតឹងរវាងប្រទេសទាំងពីរដែលសុទ្ធតែមានអាវុធនុយក្លេអ៊ែរនៅក្នុងដៃនោះនៅតែបន្តកើតមាននិងកាន់តែធ្ងន់ធ្ងរជាងមុនទៅទៀតធ្ងន់ធ្ងរដោយសារតែឥណ្ឌានឹងយល់ថាការដោះលែងអ្នកបើកបរយន្តហោះរបស់ខ្លួនមិនមែនចេញពីចិត្តហើយក៏មិនមែនដើម្បីស្ដារទំនាក់ទំនងរវាងប្រទេសទាំងពីរនោះដែរពីព្រោះថាមុននឹងដោះលែងប៉ូលីសប៉ាគីស្ថានបានបង្ខំឲ្យអ្នកបើកបរយន្តហោះជើងបង់ឥណ្ឌារូបនេះនិយាយនៅក្នុងស្ទ្រីតវីដេអូដោយលើកសរសើរពីកងកម្លាំងរបស់ប៉ាគីស្ថាននិងបានបន្ទោសបង្អាប់បណ្ដាញសារព័ត៌មានរបស់ឥណ្ឌាភាពតានតឹងរវាងប្រទេសទាំងពីរបានឈានដល់ចំណុចមួយដែលពិភពលោកមានការព្រួយបារម្ភយ៉ាងខ្លាំងបាទពីព្រោះថាសូមគំរិតថាប្រទេសទាំងពីរនោះគឺសុទ្ធតែមានអាវុធនុយក្លេអ៊ែរនៅក្នុងដៃតែរៀងខ្លួនអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកចិននិងរុស្ស៊ីជាដើមបានអំពាវនាវឲ្យភាគីទាំងពីរដោះស្រាយបញ្ហានិងផ្ដើមការចរចាគ្នាដោយសន្តិវិធីបាទបាទប្រិយមិត្តទូទៅលោកជនបាទនេះគឺជាព្រឹត្តិការណ៍ថ្មីថ្មីដែលកើតឡើងប្រហែលសប្តាហ៍នេះរវាងឥណ្ឌានិងប៉ាគីស្ថានបាទនៅវគ្គក្រោយលោកសង់ហ្វ្រង់សូតានលោកនឹងឆ្លើយតបនឹងសំណួររបស់ប្រិមត្តទូរទស្សនិកជនដែលផ្ញើតាមបណ្ដាញសង្គម Facebook មកកាន់កម្មវិធីពិភពលោកសប្តាហ៍នេះហើយនៅវគ្គនេះខ្ញុំសូមសម្រាប់បន្តិចសិនបាទបាទប្រិមត្តទូរទស្សនិកជនដោយការសន្យាមុននេះឥឡូវនេះលោកសង់ហ្វ្រង់សូតានដែលកំពុងនៅជាមួយខ្ញុំលោកជាជំនាញអ្នកជំនាញខាងភូមិសាស្ត្រនយោបាយអន្តរជាតិនិងជាអ្នកគ្រប់គ្រងវិទ្យុបារាំងអន្តរជាតិ EFE អញ្ចឹងលោកនឹងឆ្លើយតបសំណួររបស់ប្រិមត្តទូរទស្សនិកជនបាទលោកសង់ហ្វ្រង់សូតានសំណួរជាដំបូងនេះមានប្រិមត្តយើងសួរថាតើទំនាស់រវាងឥណ្ឌានិងប៉ាគីស្ថាននឹងកើតឡើងប្រមាណលើកមកហើយបាទមានទៅតាំងពីទទួលបានអេក្រិចពីអង់គ្លេសនៅឆ្នាំ1947មកនឹងរាប់ទាំងលើកនេះផងសង្គ្រាមកើតឡើង5ដងរួចមកហើយរវាងឥណ្ឌានិងប៉ាគីស្ថានលើកទី1នៅខែតុលាឆ្នាំ1947សង្គ្រាមទី1នេះបានបញ្ចប់ទៅវិញនៅឆ្នាំ1949សង្គ្រាមទី2ផ្ទុះឡើងនៅឆ្នាំ1963ហើយកាលនោះជ័យជំនះបានទៅខាងឥណ្ឌានៅឆ្នាំ1971វិញឥណ្ឌានិងប៉ាគីស្ថានច្បាំងគ្នាម្ដងទៀតហើយជាថ្មីម្ដងទៀតប៉ាគីស្ថានចាញ់សង្គ្រាមនៅឆ្នាំ1999កងទ័ពឥណ្ឌានិងកងកម្លាំងប៉ាគីស្ថានប្រយុទ្ធគ្នាជាលើកទី4លើកនេះនៅកាគីលក្នុងតំបន់កាស្មៀរនៅតាមជ្រលងភ្នំកម្ពស់3000ម៉ែត្រពីដីសង្គ្រាមលើកទី4នេះប្រព្រឹត្តទៅតែមួយឆ្នាំប៉ុណ្ណោះក្រោយពីប្រទេសបងប្អូនគូសត្រូវទាំងពីរក្លាយជាមហាអំណាចនុយក្លេអ៊ែររៀងៗខ្លួនជាមួយការផ្ទុះអាវុធដាក់គ្នាលើកនេះនៃរយៈពេល10ថ្ងៃកន្លងមកហើយគឺជាការច្បាំងគ្នាជាលើកទី5សង្គ្រាមមាន5ដងមានពុតលំនៅប៉ុន្តែភាពតានតឹងមានជាអចិន្ត្រៃយ៍ជាង70ផ្លៃឆ្នាំកន្លងមកហើយខ្ញុំនឹងពន្យល់បន្តិចទៀតនៅក្នុងវគ្គវិភាគរបស់យើងបាទអរគុណហើយសំណួរបន្តមកទៀតក៏មានប្រិមិត្តទូទេសជនលោកចង់ដឹងថានៅពេលដែលមានចំនួនរវាងឥណ្ឌានិងប៉ាគីស្ថានម្ដងនោះជាទូទៅខាងណាជាអ្នករករឿងមុនឥណ្ឌាឬមួយខាងប៉ាគីស្ថានដោយបានលើកឡើងខាងដើមរួចហើយជាទូទៅប៉ាគីស្ថានជាអ្នករករឿងមុនដែលហេតុតែចំនួនដណ្ដើមគ្នាកាន់កាប់ទឹកដីកាស្មៀរការផ្ទុះអាវុធដាក់គ្នាតែងតែកើតឡើងបែបសេណារីយ៉ូតែមួយសឹងស្រដៀងគ្នាដើមដំបូងមានការវាយប្រហារធារវកម្មមកលើកាស្មៀរខាងឥណ្ឌាឬជួនកាលទៀតនៅលើទឹកដីឥណ្ឌាកន្លែងផ្សេងបន្តមកទៀតឥណ្ឌាដែលចេះតែចោទថាអំពើហិង្សាទាំងនេះជាស្នាដៃរបស់ពួកធារវជន
គ្រប់គ្រងដោយក្រសួងស្ថាប័នការសម្ងាត់ប៉ាគីស្ថានសម្រាប់វិបហាតបតវិញលើកនេះក៏មិនខុសគ្នាដែរនៅថ្ងៃទី14កុម្ភៈកន្លងទៅនេះលោកប៊ុនណាបានលើកឡើងវិញមិញភារវកម្មាធិការមួយបង្កឡើងទៅលើទីនឥណ្ឌានៅកាស្មៀខាងឥណ្ឌាបណ្ដាលឲ្យមានស្លាប់ជិតជាង40នាក់បន្ទាប់មកទៀតឥណ្ឌាបញ្ជូនយន្តហោះចម្បាំងចូលទៅដល់ទឹកដីប៉ាគីស្ថានដើម្បីជាការវាប្រហារតបតវិញទៅលើទីតាំងរបស់ពួកភារវកជនគូបញ្ជាក់ថាភារវកម្មនៅថ្ងៃទី14កុម្ភៈកន្លងទៅនេះជាស្នាដៃរបស់ក្រុមភារវកនិយមឈ្មោះ Jais E Mohammed គឺពួកនេះហើយដែលជាអ្នកវាប្រហារទៅលើបន្ទាយទីហ៊ីនឥណ្ឌានៅកាស្មៀរខាងឥណ្ឌាក្នុងឆ្នាំ2016និងទៅលើសភាឥណ្ឌានៅរដ្ឋធានី New Delhi តែម្ដងក្នុងឆ្នាំ2001យ៉ាងណាក៏ដោយលើកនេះការដែលនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi បញ្ជូនយន្តហោះចម្បាំងចូលទៅវាលុកដល់ទឹកដីប៉ាគីស្ថានតែម្ដងគឺជាការប្រថុយប្រថានមួយខ្លាំងមែនទែនប៉ុន្តែមិនមែនជារឿងចៃដន្យទេលោកណាហើយដើម្បីពីព្រោះឥណ្ឌានឹងរៀបចំបោះឆ្នោតសភានៅខែឧសភាខាងមុខនេះហើយនាយករដ្ឋមន្ត្រី Narendra Modi ជាអ្នកជាតិនិយមសន្តិនិកជាតិនិយមជ្រុលជាពិសេសនៅចំពោះមុខសត្រូវប៉ាគីស្ថានលោកកំពុងធ្លាក់ប្រជាប្រិយភាពហើយទង្វើឆ្លើយតបតទៅកាន់ប៉ាគីស្ថានលើកនេះប្រកបដោយការប្រថុយប្រថានខ្លាំងអាចមានគោលដៅនយោបាយនោះគឺស្ដារប្រជាប្រិយភាពដើម្បីជាប់ឆ្នោតជានាយករដ្ឋមន្ត្រីមួយអាណត្តិទៀតបាទអរគុណសំណួរបន្ទាប់មកទៀតពីប្រិមិត្តអ្នកលេងបណ្ដាញសង្គម Facebook ដែរហ្នឹងគេចង់ដឹងថាធម្មតានៅពេលដែលប្រទេសពីរមានចំនួនជាមួយគ្នាតែងតែមានមហាអំណាចនៅពីក្រោយខ្នងចុះឥណ្ឌានិងប៉ាគីស្ថានដែលជាដែលសុទ្ធតែជាប្រទេសដែលមាននុយក្លេអ៊ែរនៅក្នុងដៃហ្នឹងមានដែរឬទេមហាអំណាចនៅពីក្រោយខ្នងមានពីរដំណាក់កាលដែលត្រូវបែងចែកឲ្យច្បាស់ក្នុងដំណាក់កាលទី1ក្នុងសម័យសង្គ្រាមត្រជាក់ជាពិសេសក្រោយពីសូវៀតនិងចិនខ្លាយជាសត្រូវនឹងគ្នាពីដើមទសវត្ស1960រហូតដល់ដើមទសវត្ស1990នៅក្រោយប៉ាគីស្ថានមានអាមេរិកនិងមានចិនហើយនៅក្រោយឥណ្ឌាមានសូវៀតជាក់ស្ដែងនៅក្នុងសង្គ្រាមឆ្នាំ1963និងក្នុងសង្គ្រាមក្នុងឆ្នាំ1971ចិនដែលគ្រប់គ្រងពេញទំហឹងប៉ាគីស្ថានចោតឥណ្ឌាថាជាប្រទេសឈ្លានពានជាក់ស្ដែងដូចគ្នានៅឆ្នាំ1971ឥណ្ឌានិងសូវៀតចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពមួយដែលចិនចាត់ទុកថាជាបំណងអាក្រក់រួមគ្នាមួយរវាងឥណ្ឌានិងសូវៀតមកលើខ្លួនរាជដំណាក់កាលទី2គឺតាំងពីឆ្នាំ1991មកជាពិសេសតាំងពីឆ្នាំ1998ឆ្នាំដែលឥណ្ឌានិងប៉ាគីស្ថានคล้ายជាមហាអំណាចនុយក្លេមកអស់មានទីហើយការគ្រប់គ្រងឬសូមបីតែការកាន់ជើងក៏គ្មានដែរពីសំណាក់មហាអំណាចធំធំនៅក្នុងចំនួនស៊ីសាច់ហុតជាងគ្នារវាងប្រទេសបងប្អូនគូសត្រូវទាំងពីរផ្ទុយទៅវិញអាមេរិករុស្ស៊ីចិនលអង់ឡាដោយលោកបណ្ណាលើកឡើងបាញ់មិញមានតែជួយសម្រុះសម្រួលជួយនយោបាយបញ្ចុះបញ្ជូលឲ្យឈប់ឈ្លោះគ្នាទៀតទៅហេតុអ្វីពីព្រោះបើសង្គ្រាមនុយក្លេកើតឡើងរវាងឥណ្ឌានិងប៉ាគីស្ថានពិភពលោកទាំងមូលនឹងវិវឌ្ឍធំបាទអរគុណចំពោះការឆ្លើយសំណួររបស់លោក Jean-François Tan បាទប្រិមត្តទូទស្សនិកជននៅវគ្គក្រោយយើងនឹងធ្វើការវិភាគស៊ីជម្រៅថែមទៀតរវាងទំដើមហេតុនៃទំនាស់រវាងឥណ្ឌានិងប៉ាគីស្ថានបាទនៅពេលនេះសូមសម្រាប់បន្តិចសិនបាទបាទប្រិមត្តទូទស្សនិកជនដូចខ្ញុំបានជម្រាបជូនខាងដើមបាទនៅវគ្គនេះខ្ញុំបាទនឹងចោទសំណួរជាច្រើនទៅកាន់
លោក Jean-François Tan ដើម្បីព្យាយាមវិភាគស៊ីជម្រៅរវាងទំនាស់បាទដែលកើតមានរវាងឥណ្ឌានិងប៉ាគីស្ថានបាទលោក Jean-François Tan ដូចជាយើងបានដឹងហើយថាទំនាស់រវាងឥណ្ឌានិងប៉ាគីស្ថាននេះគឺមិនមែនកើតឡើងឥឡូវឥឡាទេគឺថាមានតាំងពីយូរលង់ណាស់មកហើយបាទហើយដូច្នេះខ្ញុំសូមអញ្ជើញលោកជាបឋមនេះឲ្យលោក Jean-François Tan រំលឹកបន្តិចអំពីមូលហេតុធំធំដែលនាំឲ្យមានទំនាស់រវាងប្រទេសទាំងពីរនោះបាទគេត្រូវដឹងថាទំនាស់ស៊ីសាច់ហត់ឈាមគ្នារវាងបងប្អូនគូសត្រូវទាំងពីរដើមកើតឡើងតាំងពីដើមដំបូងមកគឺតាំងពីឆ្នាំ1947នៅពេលដែលឥណ្ឌាទទួលបានឯករាជ្យពីអង់គ្លេសមូលហេតុកាលនោះគឺការមិនត្រូវគ្នារវាងសហគមន៍អ្នកកាន់សាសនាអ៊ីស្លាមនិងសហគមន៍អ្នកកាន់សាសនាហិណ្ឌូទំនាស់រវាងសហគមន៍ទាំងពីរឈានទៅដល់ការពុះបែងចែកប្រទេសទាំងពីរប្រទេសតែមួយនឹងឲ្យទៅជាប្រទេសពីរមួយខ្លាយជាប្រទេសឥណ្ឌាមកទួលសពថ្ងៃនិងមួយទៀតខ្លាយជាប្រទេសប៉ាគីស្ថានបច្ចុប្បន្នការបែងចែកទឹកដីជាពីរនេះវាក៏បង្កឲ្យមានគំនុំធំតាំងពីដើមដំបូងមកដែរនៅត្រង់ថាកាលនោះគេត្រូវជម្លៀសអ្នកកាន់សាសនាហិណ្ឌូប្រមាណ10លាននាក់ពីប៉ាគីស្ថានទៅឥណ្ឌានិងអ្នកកាន់សាសនាអ៊ីស្លាមប្រមាណ7លាននាក់ពីឥណ្ឌាទៅប៉ាគីស្ថានការជម្លៀសប្រជាជនទៅមកបែបនេះធ្វើមានទំនាស់កាប់សម្លាប់គ្នាជាហេតុបានបណ្ដាលឲ្យមានស្លាប់500,000នាក់យ៉ាងតិចកាលនោះនេះហើយជាជម្លោះដើមរវាងប្រទេសទាំងពីរបន្ទាប់មកទៀតការមើលមុខគ្នាមិនចំរវាងបងប្អូនគូសត្រូវទាំងពីរវាបណ្ដាលមកពីការច្រណែននិងការប្រកួតប្រជែងគ្នាគេត្រូវដឹងថាបើសិនជាឥណ្ឌាខ្លាយយ៉ាងលឿនរហ័សទៅជាប្រជាជាតិតែមួយក្រោយពីបានទទួលឯករាជ្យពីអង់គ្លេសប៉ាគីស្ថានវិញនៅតែកំណត់មិនទាន់បានមកទួលសពថ្ងៃអត្តសញ្ញាណជាតិរបស់ខ្លួនពីព្រោះមូលហេតុគឺមកពីប្រជាជនប៉ាគីស្ថានពិតមែនតែជាអ្នកកាន់សាសនាអ៊ីស្លាមដូចគ្នាតែជាពូជសាសន៍ខុសគ្នារួមមានជាអាចពួកប៉ាត់ស្ទូនពួកបាលូឈីពួកប៊ុនជាប៊ីពួកស៊ីនឌីពួកបង់ហ្គាលីឡានិងឡាម្យ៉ាងទៀតខុសផ្ទុយពីឥណ្ឌាដែលជាប្រទេសមានអរិយធម៌យឺនយូររាប់ពាន់ឆ្នាំប៉ាគីស្ថានមែនទែនទៅជារដ្ឋសិបនិមិត្តមួយបង្កើតឡើងក្នុងគោលដៅប្រម៉ែប្រមូលប្រជាជនឥណ្ឌាអ្នកកាន់សាសនាអ៊ីស្លាមឲ្យមករស់នៅជាមួយគ្នាតែប៉ុណ្ណោះបាទអរគុណលោក Jean-François Tan កាលណាយើងនិយាយអំពីទំនាស់រវាងឥណ្ឌានិងប៉ាគីស្ថានយើងមិនអាចបំភ្លេចបានទេបញ្ហាដែនដីកាស្មៀរដែនដីកាស្មៀរដែលប្រទេសទាំងពីរនោះឆ្លោះដណ្ដើមគ្នាតាំងពីឆ្នាំ1947មកខ្ញុំដឹងថាបញ្ហានេះស្មុគស្មាញខ្លាំងពិបាកពន្យល់ក៏ប៉ុន្តែខ្ញុំសង្ឃឹមថាលោក Jean-François Tan អាចពន្យល់ដោយខ្លីហើយតាមបែបងាយស្រួលងាយស្ដាប់ដើម្បីជូនដល់ប្រជាពលរដ្ឋអំពីប្រវត្តិនៃទំនាស់ដែនដីកាស្មៀរបន្តិចទំនាស់ធំរវាងឥណ្ឌានិងប៉ាគីស្ថានតរហូតមកទល់សពថ្ងៃដោយលោកវណ្ណាលើកឡើងបាញ់មិញគឺបញ្ហាទឹកដីនៅកាស្មៀរនៅឆ្នាំ1947នៅពេលកំពុងគិតគូពុះចែកប្រទេសជាពីរឥណ្ឌានិងប៉ាគីស្ថានបានយល់ព្រមព្រៀងគ្នាថារដ្ឋណាដែលមានចំនួនអ្នកកាន់សាសនាអ៊ីស្លាមច្រើនជាងអ្នកកាន់សាសនាហិណ្ឌូរដ្ឋនោះនឹងក្លាយជាកម្មសិទ្ធិរបស់ប៉ាគីស្ថានផ្ទុយទៅវិញរដ្ឋណាដែលមានចំនួនអ្នកកាន់សាសនាហិណ្ឌូច្រើនជាងអ្នកកាន់សាសនាអ៊ីស្លាមរដ្ឋនោះនឹងក្លាយជាកម្មសិទ្ធិរបស់ឥណ្ឌាក៏ប៉ុន្តែកាស្មៀរចោទឡើងជាបញ្ហានៅត្រង់ថាប្រជាជនភៀសច្រើននៅកាស្មៀរជាអ្នកកាន់សាសនាអ៊ីស្លាមតែកាលនោះស្ដេចក្រាញនៅទីនោះជាអ្នកកាន់សាសនាហិណ្ឌូដែលនៅទីមកផុតបានប្រកាសផ្ដាច់ខ្លួនមកដាក់នៅក្រោមការគ្រប់គ្រងរបស់ប្រទេសឥណ្ឌាទៅវិញវាជាហេតុធ្វើឲ្យប៉ាគីស្ថានខឹងសម្បាគឺវិបត្តិដ៏ស្មុគស្មាញនៅកាស្មៀរនេះហើយ
ដែលបណ្ដាលឲ្យសង្គ្រាមលើកទី1រវាងឥណ្ឌានិងប៉ាគីស្ថានផ្ទុះឡើងនៅខែតុលាឆ្នាំ1947 2ឆ្នាំក្រោយមកគឺនៅឆ្នាំ1949ក្រោមការចាត់ចែងរបស់អង្គការសហប្រជាជាតិកាស្មៀត្រូវបានពុះចែកជា2ឥណ្ឌាទទួលបានពាក់កណ្ដាលខាងត្បូងរៀបប៉ាគីស្ថានវិញទទួលបានពាក់កណ្ដាលខាងជើងក៏ប៉ុន្តែទាំងឥណ្ឌាទាំងប៉ាគីស្ថានលោកបណ្ដាសុទ្ធតែមិនសុខចិត្តដូចគ្នាសុទ្ធតែចង់កាន់កាប់កាស្មៀទាំងមូលរៀងៗខ្លួនម្ល៉េះនៅឆ្នាំ1965ប៉ាគីស្ថានធ្វើសង្គ្រាមជាថ្មីប្រឆាំងនឹងឥណ្ឌាក្នុងគោលដៅក្រសោបយកដែនដីកាស្មៀខាងឥណ្ឌាមកកាន់កាប់តែកាលនោះប៉ាគីស្ថានច្បាំងចាញ់ឥណ្ឌាបាទនៅមិនទាន់អស់ទេរឿងរ៉ាវដែលមានទំនាស់រវាងប្រទេសឥណ្ឌានិងប៉ាគីស្ថាននៅមានរឿងអតីតកាលដ៏យូរលង់មួយទៀតដែរដែលធ្វើឲ្យឥណ្ឌានិងប៉ាគីស្ថានហ្នឹងបន្តគុំគួនគ្នារហូតមកដល់បច្ចុប្បន្នហ្នឹងគឺបញ្ហាដែនដីប៉ាគីស្ថានខាងកើតដែលបច្ចុប្បន្នជាប្រទេសបង់ក្លាដេសបាទរឿងនេះក៏ស្មុគស្មាញដែរប៉ុន្តែខ្ញុំសូមអញ្ជើញលោករំលឹកអំពីបញ្ហាហ្នឹងបន្តិចបាទអម្បាញ់មិញនេះខ្ញុំបានលើកឡើងថានៅឆ្នាំ1947ឥណ្ឌានិងប៉ាគីស្ថានយល់ព្រមព្រៀងគ្នាថារដ្ឋណាដែលមានចំនួនអ្នកកាន់សាសនាអ៊ីស្លាមច្រើនជាងអ្នកកាន់សាសនាអ៊ីនឌូរដ្ឋនោះនឹងក្លាយជាកម្មសិទ្ធិរបស់ប៉ាគីស្ថានផ្ទុយទៅវិញបើរដ្ឋណាដែលមានចំនួនអ្នកកាន់សាសនាហ៊ីនឌូច្រើនជាងអ្នកកាន់សាសនាអ៊ីស្លាមរដ្ឋនោះនឹងក្លាយជាកម្មសិទ្ធិរបស់ឥណ្ឌាគឺលក្ខខណ្ឌនេះហើយដែលក្រោយពេលបានបែងចែកទឹកដីរួចហើយស្រាប់តែដែនដីរបស់ឥណ្ឌាលោយចេញទៅបែកខាងជើងបន្តិចលោយចេញទៅចំកណ្ដាលប្រទេសប៉ាគីស្ថានជាហេតុបណ្ដាលឲ្យមានប៉ាគីស្ថានខាងលិចនិងប៉ាគីស្ថានខាងកើតនៅឆ្នាំ1971ប៉ាគីស្ថានខាងកើតប្រកាសឯករាជ្យប្រកាសផ្ដាច់ខ្លួនចេញពីប៉ាគីស្ថានខាងលិចដោយមានការជំរុញនិងការញុះញង់ពីឥណ្ឌាធ្វើបែបនេះប៉ាគីស្ថានខឹងសម្បាជាថ្មីម្ដងទៀតហើយសង្គ្រាមក៏ផ្ទុះឡើងម្ដងទៀតរវាងប៉ាគីស្ថាននិងឥណ្ឌាតែជាថ្មីម្ដងទៀតប៉ាគីស្ថានចាញ់សង្គ្រាមហើយដែនដីប៉ាគីស្ថានខាងកើតក៏ប្រកាសឯករាជ្យនិងខ្លាយទៅជាប្រទេសបង់ក្លាដេសតរហូតមកទូសពថ្ងៃបាទហើយយើងនៅចាំបានថានៅឆ្នាំ1998ប្រទេសឥណ្ឌាហើយនិងប៉ាគីស្ថានស្រាប់តែបានប្រកាសថាខ្លួនជារដ្ឋដែលមាននុយក្លេអ៊ែរដំណើរគ្នាបាទហើយយ៉ាងណាក៏ដោយស្រាប់តែមួយឆ្នាំក្រោយមកឆ្នាំ1999នោះស្រាប់តែមានការប៉ះទង្គិចគ្នាសារជាថ្មីហើយក៏ការប៉ះទង្គិចនោះវាចេះតែកើតឡើងជាបន្តបន្ទាប់រហូតមកទល់នឹងបច្ចុប្បន្នដែលធ្វើឲ្យមានការព្រួយបារម្ភអំពីការផ្ទុះនៅសង្គ្រាមនុយក្លេអ៊ែរហ្នឹងបើតាមលោកយល់មើលទៅថារដ្ឋដែលមានអាវុធបល័យលោកក្នុងដៃទាំងពីរហ្នឹងគួរធ្វើម៉េចដើម្បីជៀសវាងកុំឲ្យមានសង្គ្រាមពាណិជ្ជកម្មសំណួរនេះពិបាករកចម្លើយនៅឆ្នាំ1999លោកបណ្ដាកងទ័ពឥណ្ឌានិងកងកម្លាំងប៉ាគីស្ថានប្រយុទ្ធគ្នាជាលើកទី4លើកនេះនៅកាគីលដូចខ្ញុំលើកឡើងបែបនេះនៅតាមជ្រលងភ្នំខ្ពស់រាប់រយម៉ែត្រពីដីសង្គ្រាមលើកទី4នេះផ្ទុះឡើងតែមួយឆ្នាំប៉ុណ្ណោះក្រោយពីប្រទេសបងប្អូនគូសត្រូវទាំងពីរនឹងបានក្លាយជាមហាអំណាចបរមាណូរៀងៗខ្លួនគឺអាវុធនុយក្លេអ៊ែរមាននៅក្នុងដៃរបស់ពួកគេរៀងៗខ្លួននេះហើយដែលបណ្ដាលឲ្យប្រទេសជិតខាងទាំងពីរញញើតគ្នាទៅវិញទៅមកហើយលែងហ៊ានធ្វើសង្គ្រាមនឹងគ្នាម្ល៉េះតាំងពីឆ្នាំ2001មកឥណ្ឌានិងប៉ាគីស្ថានប្រឈមមុខដាក់គ្នាជាញឹកញយហើយសង្គ្រាមបិះតែផ្ទុះឡើងម្ដងម្ដងភាពតានតឹងជាងគេកើតឡើងនៅឆ្នាំ2001កាលនោះភេរវជនមួយក្រុមមកពីប៉ាគីស្ថានបានវាយប្រហារទៅលើមន្ទីររដ្ឋសភាឥណ្ឌានៅចំកណ្ដាលទីក្រុងញូដេលីតែម្ដងឥណ្ឌាចោលក្រសួងស៊ើបការណ៍សម្ងាត់ប៉ាគីស្ថានថានៅពីក្រោយភេរវកម្មនេះហើយដាក់រាយទ័ព 50,000 នាក់នៅតាមបណ្ដោយព្រំដែនកាលនោះឥណ្ឌាមានគម្រោងវាយប្រហារទៅលើជំរំរបស់ក្រុមភេរវជននៅក្នុងដែនដីកាស្មៀរខាងប៉ាគីស្ថានប៉ុន្តែអាមេរិករុស្ស៊ីចិន
និងសហភាពអឺរ៉ុបដែលបារម្ភខ្លាចមានសង្គ្រាមនុយក្លេកើតឡើងបានខាត់កំអើឥណ្ឌានឹងធ្វើបែបនេះដោយឡែកអ្វីដែលបាននឹងកំពុងបន្តកើតឡើងជាង10ថ្ងៃមកហើយរវាងឥណ្ឌានិងប៉ាគីស្ថានធ្វើឲ្យភាពតានតឹងកើតឡើងជាថ្មីនឹងស្ដាយយកឃើញថាគ្មានឡើយសន្តិភាពរវាងឥណ្ឌានិងប៉ាគីស្ថានហើយយ៉ាងណាក៏ដោយថាយុបល់របស់ខ្ញុំបងប្អូនគូសត្រូវទាំងពីរដែលសុទ្ធតែជាមហាអំណាចនុយក្លេរៀងៗខ្លួនប្រហែលជាគ្មានជំរឿអ្វីក្រៅពីខិតខំត្រូវរូវគ្នាប្រឹងប្រែងចរចាគ្នាដើម្បីកសាងសន្តិភាពជានិរន្តរ៍រវាងគ្នាពីពេលនេះតទៅបាទអរគុណលោកសង់ហ្វ្រង់សួតតាន់ដែលបានឆ្លើយយ៉ាងក្បោះក្បាយនៅរាល់សំណួររបស់ខ្ញុំតាក់ទងទៅនឹងដើមហេតុទំនាស់រវាងប្រទេសឥណ្ឌានិងប៉ាគីស្ថានបាទប្រិមត្តទូរទស្សនិកជនដោយសារតែយើងអស់ពេលទៅហើយបាទនៅពេលនេះខ្ញុំបាទប៉ែនបូណារួមទាំងលោកសង់ហ្វ្រង់សួតតាន់និងក៏ដូចជាក្រុមការងារទាំងអស់ក្នុងបន្ទប់ផ្សាយបាទសូមគោរពលាប្រិមត្តទូរទស្សនិកជនតែប៉ុណ្ណេះហើយសន្យាថាយើងនឹងវិលមកជួបប្រិមត្តទូរទស្សនិកជនសារជាថ្មីនៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដ៏ដែលបាទពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលាតែប៉ុណ្ណេះបាទ